សូមស្នើលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្តាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង 7 ព្រឹកកម្មវិធីព័ត៌មានដោយពុនសុភ័ណ្ឌបនិយោបាយ 2 ដឹងសម្របសន្លឹកឆ្នោតឡើងវិញលោកកឹមសុខាអំពីវនីយអាមេឃុំដែលជាប់ឆ្នោតសហការគ្នាធ្វើការកុំប្រកាន់និន្នាការនយោបាយមួយឆ្នាំមួយឆ្នាំពលរដ្ឋខ្មែរចំណាយលើបារីជាង 40 ឧបវនីយអាមេឃុំដែលជាប់ឆ្នោតទាំងអស់មិនថាបណារឺបណាទីត្រូវតែសហការគ្នាបំរើប្រជាពលរដ្ឋដោយមិនត្រូវប្រកាន់និន្នាការនយោបាយអ្វីឡើយយើងស្ដាប់បានសុគន្ធាលោកកឹមសុខាអមដំណើរដោយអនុប្រធានពីរូបគឺលោកអេងថៃអៀងនិងលោកស្រីមួសុខួរបានចំណាយពេលជាង 40 នាទីដូចគ្នាសម្រាប់ការថ្លែងអំណរគុណនិងថ្លែងសារនយោបាយទៅកាន់ម្ចាស់ឆ្នោតនៅក្នុងស្រុកស្អាងនិងស្រុកកោះធំក្នុងខេត្តកណ្ដាលនៅក្នុងស្រុកកោះធំលោកកឹម
ដែលជាប់អាសនៈក្រុមប្រឹក្សាឃុំសង្កាត់ក្នុងអាណានិដោយសារការធ្វើការជាមួយគ្នាដើម្បីជាប្រយោជន៍និងប្រជាពលរដ្ឋដោយមិនប្រកាន់និន្នាការគណៈបកណាមួយឡើយដោយឡែកសម្រាប់មេឃុំចៅសង្កាត់គណៈបកសង្គ្រោះជាតិដែលទើបចាប់ឆ្នោតលោកកឹមសុខាបានបញ្ជាក់ថាគណៈបកនឹងហៅមេឃុំទាំងនោះមកបណ្ដំបណ្ដាលបន្ថែមទៀតលើប្រជាធិបតេយ្យរដ្ឋបាលដើម្បីយកទៅដឹកនាំមូលដ្ឋានឲ្យកាន់តែមានប្រសិទ្ធភាព គូបញ្ជាក់ថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោចបោះបន្តប្រកាសជាផ្លូវការនៅលទ្ធផលនៃការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅឡើយទេនៅខណៈមិនទាន់បង្ហាញលទ្ធផលជាផ្លូវការនេះនៅតាមបណ្ដាញសង្គម Facebook នាយរដ្ឋមន្ត្រីថាគណៈបកនឹងផ្ដោតលុយទាំងនេះបានលុះត្រាតែខ្លួនជាអ្នកគ្រប់គ្រងថវិកាជាតិគឺបានសេចក្តីថាជាអ្នកដឹកនាំប្រទេសប្រមុខគណៈបកប្រឆាំងរូបនេះក៏បានចំអកទៅវិញថាការជំរុញបែបនេះគឺកំពុងរុញឲ្យពលរដ្ឋបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិហើយពីព្រោះថានៅពេលដែលគណៈបកប្រឆាំងឈ្នះការបោះឆ្នោតជាតិឆ្នាំ2013នោះថវិកាចំនួន50ម៉ឺនដុល្លារនឹងអាចទម្លាក់ទៅកាន់ថ្នាក់ឃុំសង្កាត់នីមួយៗបាន ក្រៅពីបានធ្វើដំណើរទៅកាន់ស្រុកកោះធំនិងស្រុកស្អាងខេត្តកណ្ដាលលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិក៏មានគម្រោងធ្វើដំណើរទៅកាន់ខេត្តក្រុងសំខាន់ៗមួយចំនួនទៀតដែលគណៈបកនេះបានឈ្នះតំណែងនាយឃុំចៅសង្កាត់កាលពីថ្ងៃអាទិត្យផងដែរដំណើររបស់លោកកឹមសុខានឹងចាប់ផ្ដើមពីថ្ងៃទី10ដល់ថ្ងៃទី15មិថុនាដែលផ្ដើមចេញពីរាជធានីភ្នំពេញបន្ទាប់មកទៅកាន់ខេត្តកំពង់ចាមកំពង់ធំសៀមរាបបន្ទាយមានជ
ដែលបានចុះថ្ងៃទី6មិថុនាបណ្ដឹងសុំរាប់សន្លឹកឆ្នោតឡើងវិញដែលកោជបតទទួលបានកិត្តិកម្មថ្ងៃទី6មិថុនាមានយ៉ាងហោចណាស់ 23 តើតងទៅនឹងបណ្ដឹងនេះអ្នកនាំពាក្យកោជបលោកហងពុធាបានពន្យល់ប្រវត្តិសុបារាំងអន្តរជាតិថាការរាប់សន្លឹកឆ្នោតឡើងវិញអាចធ្វើទៅបាននៅពេលដែលមានអត្រាល្អៀងចាប់ពី0កណ្ដាក់សញ្ញា5%ឡើងទៅក្រៅពីលក្ខខណ្ឌនេះលោកហងពុធាអះអាងថាគណៈកម្មការរៀបចំការបោះឆ្នោតឃុំសង្កាត់និងខេត្តរាជធានីក៏នឹងពិចារណាទៅលើករណីជាក់ស្ដែងនីមួយៗផងដែរ ដោយស្វែងរកហេតុផលនិងភស្តុតាងនានាដើម្បីឈានទៅបើកកញ្ចប់សន្លឹកឆ្នោតនិងរាប់សន្លឹកឆ្នោតឡើងវិញ
គូកតសម្គាល់ថាបន្ថែមពីលើបណ្ដឹងសម្របសនិទ្ធឆ្នោតឡើងវិញក៏ចុបបកក៏បានទទួលបណ្ដឹងចំនួន 43 ផ្សេងទៀតដែរជាបណ្ដឹងសូមឲ្យដាក់ពីនៃចំពោះអ្នកប្រព្រឹត្តល្មើសលើបទបញ្ញត្តិនៃជំពូកទី14នៃច្បាប់បោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ក្នុងចំណោមបណ្ដឹងទាំង 43នោះមាន 15 បណ្ដឹងជារបស់គណៈបកប្រជាជនកម្ពុជាមក 20 បណ្ដឹងជារបស់គណៈបកសង្គ្រោះជាតិនិង 4 បណ្ដឹងទៀតជារបស់ប្រជាពលរដ្
ពីការប្រកាសលទ្ធផលអំពីការបែងចែកអាសនៈក្រុមប្រឹក្សាឃុំសង្កាត់ក៏ច្បាប់នឹងផ្សាយពីចំនួនអាសនៈព្រមទាំងឈ្មោះបេក្ខជនជាប់ឆ្នោតដល់រាប់នាការដោះស្រាយបណ្ដឹងបានចប់សັບគ្រប់ជាស្ថាពរក្នុងនេះស្ថាប័នរៀបចំការបោះឆ្នោតកំពូលបានបដិសេធចោលនៅលទ្ធផលនៃការបែងចែកអាសនៈដែលត្រូវបានផ្សព្វផ្សាយកន្លងមកពីសំណាក់ប្រភពផ្សេងៗ កម្មកររោងចក្រសៃឡែននៅចំចៅរាប់រយនាក់នៅព្រឹកថ្ងៃពុធម្សិលមិញបានផ្ទុះកោតកម្មអត់ធ្វើការងារជាថ្មីបន្ទាប់ពីក្រុមហ៊ុនសម្រាប់ជួការងារតំណាងសហជីពដាប់មួយនាក់សហជីពទាំងដាប់មួយនេះត្រូវបានក្រុមហ៊ុនចោទប្រកាន់ថាបានប្រព្រឹត្តកំហុសធ្ងន់ធ្ងរញុះញង់កម្មករមិនអោយធ្វើការចាប់ពីរសៀលថ្ងៃទី2ដល់ថ្ងៃទី6មិថុនាដើម្បីទៅបោះឆ្នោតនៅស្រុកកំណើតដែលធ្វើឲ្យក្រុមហ៊ុនមានការខាតបង់ធ្ងន់
ពីភពលោកគ្មានថ្នាំជក់ដែលត្រូវបានប្រារព្ធធ្វើឡើងក្រោមប្រធានបတ်ថ្នាំជក់គឺជាឧបសគ្គនៃការអភិវឌ្ឍនៅក្នុងឱកាសនេះក្រសួងសុខាភិបាលបានឲ្យដឹងថាពលរដ្ឋខ្មែរដែលជក់បារីមានប្រមាណ1លានមកនៅជាង11%ការថយចុះនេះត្រូវបានក្រសួងសុខាភិបាលបញ្ជាក់ថាបណ្ដាលមកពីកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលដែលបានហាមឃាត់ទាំងស្រុងការផ្សាយពាណិជ្ជកម្មសម្រាប់ឧស្សាហកម្មថ្នាំជក់ការអនុវត្តសារព្រមមានសុខភាពនិងរូបភាពលើកញ្ចប់បារីការហាមឃាត់ការជក់បារីនៅតាមកន្លែងសាធារណៈនិងការអប់រំពីផលប៉ះពាល់នៃការប្រើប្រាស់ថ្នាំជក់ជាដើមលោកមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានមានប្រសាសន៍ថាផលប៉ះព
ដែលបានសម្លាប់មនុស្សជាង7លាននាក់នៅក្នុងមួយឆ្នាំព្រមទាំងធ្វើឲ្យខាត់មកថាវិការប្រមាណជាង1.3លាននាក់នៅទូទាំងពិភពលោកកម្ពុជានិងសហការជាមួយនឹងឥណ្ឌាដើម្បីរៀបចំទិវាយោគៈអន្តរជាតិចំនួន2ថ្ងៃនៅក្នុងខែមិថុនាពលគឺថ្ងៃទី1ធ្វើនៅប្រាសាទអង្គរវត្តខេត្តសៀមរាបថ្ងៃទី14 នៅថ្ងៃទី14និងថ្ងៃទី2ធ្វើនៅពហុកីឡដ្ឋានជាតិអូឡាំពិកកម្ពុជារាជធានីភ្នំពេញនិងនៅឆ្នេរសុខាខេត្តប្រសេះនុនៅថ្ងៃទី17មិថុនាខាងមុខបាទតាមក្រសួងទេសចរកម្ពុជាប្រតិការយុគអន្តរជាតិនេះនឹងជួយផ្សព្វផ្សាយទៅកាន់ពិភពលោកឲ្យបានឃើញពីសក្តានុពលទេសចរកម្ពុជារួមមានប្រាសាទអង្គរឆ្នេរសមុទ្រនិងរាជធានីភ្នំពេញជាដើម យើងសូមញាតិមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងផ្ដាំនាយីពីចិនទំនងជាចង់បង្កើតមូលដ្ឋានទ័ពរបស់ខ្លួននៅក្នុងទឹកដីប៉ាគីស្ថាននេះបើតាមរបាយការណ៍របស់មន្ត្រីបញ្ជាការចេញផ្សាយនៅថ្ងៃអង្គារទី6មិថុនានៅថ្ងៃពុធទី7មិថុនាវិញទីក្រុងប៉េកាំងបានវាយបកវិញទ័ពចោលរបាយការណ៍របស់ក្រសួងការពារជាតិអាមេរិកដែលបានចោទទីក្រុងប៉េកាំងថាកំពុងពង្រីកកម្លាំងយោធារបស់ខ្លួននៅក្នុងពិភពលោកសូមស្ដាប់ឈៀងបុប្ផា ទីក្រុងប៉េកាំងនៅថ្ងៃពុធម្សិលមិញបានចាត់ទុករបាយការណ៍ប្រចាំឆ្នាំរបស់ក្រសួងការពារជាតិអាមេរិកថាធ្វើឡើងដោយគ្មានការទទួលខុសត្រូវនិងជាមួយព័ត៌មានមិនពិតតាមរបាយការណ៍របស់មន្ត្រីបញ្ជាការចេញផ្សាយនៅថ្ងៃអង្គារប្រទេសចិនកំពុងតែបង្កើនវត្តមានទ័ពរបស់ខ្លួននៅក្នុងពិភពលោក
តាមរយៈការសាងសង់មូលដ្ឋានទ័ពនៅក្នុងបណ្ដាប្រទេសដែលចិនរាប់ជាមុតនិងដែលចិនកំពុងតែមានទំនាក់ទំនងសេដ្ឋកិច្ចដូចជាប្រទេសប៉ាគីស្ថានជាដើមដែលមានយុទ្ធសាស្ត្រយោធាស្រដៀងនឹងចិន ចិនមិនកំពុងរៀបចំផែនការពង្រីកដែនយោធានិងដែនឥទ្ធិពលរបស់ខ្លួននោះឡើយនេះបើតាមសេចក្តីថ្លែងការណ៍របស់ក្រសួងការពារជាតិចិននៅថ្ងៃពុធម្សិលមិញអ្នកនាំពាក្យរបស់ក្រសួងការបរទេសចិនគឺលោកស្រីហួឈុនយីងវិញបាននិយាយថារដ្ឋាភិបាលចិនប្រឆាំងដាច់ខាតទៅនឹងខ្លឹមសារចុះផ្សាយរបស់របាយការណ៍អាមេរិកនិងថាកិច្ចសហការមិត្តភាពរវាងចិននិងប៉ាគីស្ថានគឺមិនបានសម្ដៅដល់បុគ្គលទី3នោះទេ សមាជិកថានៅក្នុងគម្រោងអភិវឌ្ឍន៍ហេដ្ឋារចនាសម្ព័ន្ធនៅក្នុងតំបន់របស់ចិនដែលមានឈ្មោះថាខ្សែក្រវាត់ហើយនឹងផ្លូវនោះចិននិងប៉ាគីស្ថានកំពុងតែរួមគ្នាសង់តំបន់សេដ្ឋកិច្ចដែលជាស្ពានតភ្ជាប់រវាងភាគពីរបស់ចិនទៅសមុទ្រអារ៉ាប់ឥណ្ឌាវិញបានបញ្ចេញសម្លេងមិនពេញចិត្តពីព្រោះថាផ្លូវដែលចិននិងប៉ាគីស្ថានកំពុងតែគ្រោងបង្កើតឡើងនោះត្រូវឆ្លងកាត់តំបន់ជម្លោះកាស្មៀរដែលឥណ្ឌាកំពុង
ប្រទេសតូចមួយនៅអាហ្វ្រិកដែលចិនបានចាប់សាងសង់មូលដ្ឋានតបលុតដំបូងរបស់ខ្លួននៅទឹកដីបរទេសនៅខែកុម្ភៈឆ្នាំ2006ចិនបានសាងសង់មូលដ្ឋានតបបរទេសនៅយីបូទីគឺនៅតែប្រមាណគីឡូម៉ែត្រប៉ុណ្ណោះពីមូលដ្ឋានតបដែលមានសត្វរុយហើយរបស់អាមេរិក ទីក្រុងប៉េកាំងធ្លាប់លើកឡើងថាកំពុងផារបស់ចិននៅយីបូទីនេះមិនមែនជាមូលដ្ឋានតបនោះទេក៏ប៉ុន្តែជាកន្លែងសម្រាប់ទទួលសម្ភារៈយោធានៅក្នុងក្របខ័ណ្ឌបេសកកម្មរបស់កងទ័ពរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិសម្រាប់ដឹកជញ្ជូនជនជាតិរបស់ចិននៅក្នុងករណីមានអាសន្ននិងដើម្បីចូលរួមប្រឆាំងនឹងចោរសម្បត្តិនៅសូម៉ាលី សមាជិកថាចិននៅប្រមាណឆ្នាំចុងក្រោយនេះបានពង្រឹងហើយនឹងបង្កើនវត្តមានយោធារបស់ខ្លួនជាពិសេសនៅក្នុងសមុទ្រចិនខាងត្បូងដែលចិនកំពុងតែឈ្លោះដណ្ដើមជាមួយនឹងប្រទេសមួយចំនួនរបស់អាស៊ានតាមរបាយការណ៍របស់ក្រសួងការពារជាតិអាមេរិកក៏សិប៉ានិមិត្តចំនួន3ដែលចិនកំពុងសាងសង់ហើយនឹងបំពាក់សវត្តពុតនៅសមុទ្រចិនខាងត្បូងនោះនឹងអាចដាក់ឲ្យដំណើរការនៅក្នុងពេលឆាប់ៗគឺបន្ទាប់ពីចិនដំឡើងចប់សັບគ្រប់នៅទីតាំងកំ
ដែលមានប្រមាណតែ130,000លានដុល្លារអាមេរិកតែប៉ុណ្ណោះ យ៉ាងណាក៏ដោយថវិកាយោធារបស់ចិននេះគឺនៅតិចឆ្ងាយណាស់បើប្រៀបធៀបទៅនឹងថវិកាយោធារបស់អាមេរិកដែលមានដល់ទៅ600,000,000ដុល្លារអាមេរិក ចំណែកវិបត្តិការទូតរវាងកាតាឡុងប្រទេសអារ៉ាប់នៅជួងសមុទ្រពែកនាំមកដោយអារ៉ាប៊ីសាអូឌីតនៅតែបន្តនៅក្នុងវិបត្តិនេះបារាំងកំពុងតែស្ថិតនៅក្នុងភាពដ៏ស្មុគស្មាញមួយពីព្រោះថាបារាំងមានទំនាក់ទំនងល្អនឹងផលប្រយោជន៍ច្រើនទាំងជាមួយកាតានិងទាំងជាមួយអារ៉ាប៊ីសាអូឌីតចំណែកប្រធានាធិបតីទូគីលោករ៉េជីបតៃយីបអេរ៉ូកានវិញនៅថ្ងៃម្សិលមិញបានថ្លែងថាលោកមិនអនុម័តលើការដាក់ទណ្ឌកម្មដល់ប្រទេសកាតាន
ដែលបានចុះហត្ថលេខាជាមួយអង្គការសហប្រជាជាតិនៅក្នុងទីក្រុងប៉ារីសអារ៉ាប៊ីសាអូឌីតបារ៉ែនអេហ្ស៊ីបនិងសហភាពអារ៉ាប់រួមបានប្រកាសកាត់ផ្តាច់ទំនាក់ទំនងចំណងការទូតជាមួយនឹងប្រទេសកាតាដោយប្រទេសទាំងនោះបានចាត់ថាកាតាជាប្រទេសដែលគាំទ្រដល់អង្គការភាពរកម្ម យន្តហោះយោធាមួយគ្រឿងដែលមានផ្ទុកអ្នកដំណើរជាតិទីហ៊ានក្នុងក្រុមគ្រួសារទីហ៊ានប្រមាណ 6 ប្រមុខយោធាភូមិមានបានផ្ដល់ព័ត៌មានតាំងពីយប់តាមរយៈទំព័រ Facebook ថាយន្តហោះយោធាដែលធ្វើដំណើរពីភាគខាងត្បូងប្រទេសឈ្មោះទៅទីក្រុងរ៉ង់ហ្គូនបានបាត់ដំណឹងភ្លាមមួយរំពេចក្រោយពីបានហោះចេញពីអាកាសយានដ្ឋានបានមួយភ្លែតយន្តហោះនេះមានផ្ទុកអ្នកដំណើរជាតិហ៊ានក្នុងក្រុមគ្រួសារទីហ៊ានចំនួន 600 នាក់ព្រមទាំងអ្នកធ្វើការក្នុងយន្តហោះ 14 អ្នកផ្សេងទៀតជាធម្មតាយន្តហោះនេះតែងតែធ្វើការដឹកជញ្ជូនអ្នកដំណើ
ក្នុងការប្រមូលផលកាពីខែមិថុនាឆ្នាំ2016កន្លងទៅឧត្តមបេក្ខជនយោធាមួយគ្រឿងក៏បានធ្លាក់ស្លាប់មនុស្សអស់ 3នាក់ដែរដែលហេតុតែមានអាកាសធាតុមិនសូវល្អនៅដើមឆ្នាំ2016យោធាប្រាំនាក់បានបាត់បង់ជីវិតក្នុងគ្រោះថ្នាក់ធ្លាក់យន្តហោះក្បែររដ្ឋធានីនៃពីដៅ គ្រោះថ្នាក់ចរាចរណ៍មិនថានៅលើអាកាសលើគោកលើទឹកតែងតែកើតមានជាញឹកញយនៅភូមិមាកាលពីខែមេសាមានគំនូសយ៉ាងហោចណាស់30នាក់បានស្លាប់ក្នុងគ្រោះបុកគ្នាពេលយប់រវាងនាវាដឹកអ្នកដំណើរនិងនាវាដឹកដំណឹកដំណេញនៅតំបន់រងគូនគ្រោះលិចទូកស្លាប់ក៏មានច្រើនដែរហើយបាននិយាយអំពីគ្រោះថ្នាក់យន្តហោះធ្លាក់ដល់ធ្ងន់ធ្ងរចុងក្រោយគេបំផុតគឺនៅខែសីហាឆ្នាំ1996កាលនោះក្រុមហ៊ុនអាកាសចរមីយ៉ាន់ម៉ាអែរវេដឹកអ
ហើយនៅល្ងាចថ្ងៃអង្គារនៅឯវិហារទីធាកាតូលិកកណ្ដាលទីក្រុងប៉ារីសដល់ល្បីល្បាញប្រដាប់ដោយញញួរជនដៃដល់បានស្ទុះទៅវាភ្នាក់ងារនគរបាលម្នាក់រងរបួសមុននឹងត្រូវប៉ូលីសម្នាក់ទៀតបាញ់ឲ្យរបួសនឹងចាប់ខ្លួនជននេះទំនងជាធ្វើសកម្មភាពតែម្នាក់ឯងដោយបានតាំងខ្លួនជាកូនទីហ៊ានរបស់ពួកអង្គការរដ្ឋអ៊ីស្លាមធ្វើសកម្មភាពដើម្បីសងសឹកឲ្យសេរី ចំណែកនៅអ៊ីរ៉ង់យ៉ាងហោចណាស់មានមនុស្សប្រាំពីរនាក់បានស្លាប់នឹងរងរបួសជាច្រើនអ្នកផ្សេងទៀតនៅក្នុងការវាយប្រហារពីថ្ងៃពុធទី7មិថុនានៅក្នុងទីក្រុងតេអ៊ីរ៉ង់ជាទីកន្លែងនៃមិត្តរួមដ៏សំខាន់បំផុតរបស់អ៊ីរ៉ង់គឺនៅសភានិងចាត់ដីប្រមុខដឹកនាំសាសនាអ៊ីស្លាមអ៊ីរ៉ង់នៅក្នុងការវាយប្រហារនេះក្រុម អ៊ីស្លាមជាហេតុនៃអង្គការរដ្ឋអ៊ីស្លាមបានចេញមុខប្រកាសថាជាស្នាដៃរបស់ពួកគេ បារាំងបានស្នើឲ្យក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិអនុម័តសេចក្តីសម្រេចផ្តល់ការគាំទ្រដល់កងកម្លាំងអាហ្វ្រិកដែលគេទើបនឹងបង្កើតឡើងដើម្បីប្រយុទ្ធប្រឆាំងនឹងភេរវកម្មកងកម្លាំងប្រឆាំងភេរវកម្មអាហ្វ្រិកនេះបានទទួលនូវការគាំទ្ររួចហើយពីសំណាក់សហភាពអឺរ៉ុបគឺការគាំទ្រខាងផ្នែកហិរញ្ញវត្ថុនៅក្នុងទំហំទឹកប្រាក់50លានអឺរ៉ូ នៅថ្ងៃប្រហ័សនេះអតីតនាយក FBI លោកឈឹមខំនេះនឹងត្រូវចូលខ្លួនទៅឆ្លើយបំភ្លឺនៅគណៈកម្មការសភាជុំវិញសំណុំរឿងទាក់ទងទៅនឹងរុស្ស៊ីក៏ប៉ុន្តែមុននឹងដល់ការឆ្លើយបំភ្លឺរបស់លោកខំនេះមានប្រមុខដឹកនាំខាងចារកិច្ចសំខាន់ៗរបស់អាមេរិកចំនួន3រូបផ្សេងទៀតនឹងត្រូវចូលខ្លួនឆ្លើយបំភ្លឺនៅសភាថ្ងៃពុធរួមមានលោកនាយក NSA នាយក TSA នាយក SDT FBI និងនាយកចារកិច្ចជាតិ យមជាប់ព័ត៌មានអន្តរជាតិនិយាយពីសមាជិកសភាហ្វីលីពីនមួយរូបបានធ្វើការអំពាវនាវកាលពីថ្ងៃអង្គារសូមឲ្យតុលាការប្រមត្តអន្តរជាតិក្រុងឡាអេបើកការស៊ើបអង្កេតលើការសម្លាប់មនុស្សក្រៅប្រព័ន្ធតុលាការដែលធ្វើឡើងនៅក្នុងយុទ្ធនាការប្រឆាំងគ្រឿងញៀនរបស់លោកប្រធានាធិបតីឌូទេរតេ Vichu Barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krong Prasianuk nang Kampong Cham 94.5 MHz. លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ច្បាប់បន្តទៅទៀតនេះលោកអ្នកនាងបានស្ដាប់ដំបូងគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរៀបចំជូនដោយញឹមសុផលនៅថ្ងៃនេះសុផលសូមលើកឡើងអំពីគុណភាពការងាររបស់គរជបថ្មីខ្ពស់ជាងគរជបចាស់និងមានទំនុកចិត្តច្រើនតែនៅតែខ្វះខាតបន្ទាប់មកគឺជានាទីទស្សនៈព្រឹត្តិការណ៍កម្ពុជាហេតុយុដំសូមជូនបទវិភាកស្ដីពីវិស័យធនធានមនុស្សនៅតែ
វិធីអ្វីសម្រាប់ធ្វើកំណែតម្រង់ច្បាប់ការងារនីតិទេសនាសាព័ត៌មាននៅព្រឹកនេះគឺជាភារៈរបស់អេងគីមហុងនៅក្នុងចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិបានយកការរបស់អឹមឡាវិន បន្ទាប់ពីប្រកាសចូលកាន់តំណែងកាលពីខែមេសាឆ្នាំ2015កណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោះច្បបថ្មីដែលមានសមាជិកប្រាំបួនរូបនៅក្នុងនោះបួនរូបមកពីគណៈបព្វជិជនកម្ពុជាបួនរូបមកពីគណៈបកសង្គ្រោះជាតិនិងមួយរូបមកពីអង្គការសង្គមស៊ីវិលបានចាប់ផ្ដើមដំណើរការងាររបស់ខ្លួនដោយមានការបដិញ្ញាខ្ពស់កោះច្បបថ្មីដែលមានសមាជិកចម្រុះបានចាប់ផ្ដើមការងាររបស់ខ្លួនយោងទៅតាមប្រតិទិនដល់ប្រញាប់រួមមានការចុះឈ្មោះអ្នកបោះឆ
2017 នេះជាដើមសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍របស់ខ្ញុំសុផល
តាមរយៈការរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ដែលមិនទាន់បានប្រកាសលទ្ធផលជាផ្លូវការនៅឡើយនេះក៏ជួបបោះថ្មីត្រូវគេមើលឃើញថាបានបំពេញកិច្ចការរៀបចំការបោះឆ្នោតដំបូងបន្ទាប់ពីស្ថាប័នចម្រុះមួយនេះបានដឹកជារូបរាងឡើងនៅក្នុងដំណើរការការងាររបស់ខ្លួនអ្នកសង្កេតការនិងអ្នកតាមដាននយោបាយកម្ពុជាបានវាយតម្លៃបឋមពីគុណភាពការងាររបស់កជបថ្មីថាប្រសើរជាងកជបចាស់ លោកព្រៀបកលនាយកប្រតិបត្តិអង្គការដំណើរភាពកម្ពុជាជារួមយើងមើលឃើញថាកជបមីដែលកើតក្រោយមានអំណាចទ្រង់ការបោះឆ្នោតនេះយើងឃើញថាគាត់បំពេញភារកិច្ចនឹងបានល្អប្រសើរជាងមុនហើយមានការសហការក៏ដូចជាការបោះចំហជាមួយនឹងអង្គការសង្គមស៊ីវិលក៏ដូចជាសាធារណជនបានច្រើនជាងមុនទាំងការងារផ្សព្វផ្សាយ ในเทปที่เรียกว่าการประชุมใจรุ่มไล่บอดมีนแต่งสำนักการโจทย์ชี้ชวนในบัตรชนาวกระโดดเชียร์สำนักการจัดใจเรียบจอมการบัตรชนาวเดินไงปวนไข่ลิทุนานี้ยังเคยท้าเมียนเทียบละอ่อนภาษาไอ้การชี้ถูกจัดระบบเชียร์ปรอดนั่งก่อเมียนเทียบละอ่อนภาษาน้องจำนาวหาจนนั่งคือฮะโดยเชียร์เพียรสารเมียนการชี้ถูกจัดแต่เลือกโจทย์ปอนั่งบัตรชาติกูซ้อมกับเปรียบเทียบจมูกนั่งโจทย์ปอนั่ง ลูกบันดิตกันเพียสาสาจ้าบัญชีสร้างนโยบายก็จะบอกทำไมนี่บอกยังเพียสมวยหนึ่งสมัครเพียสก็จะบอกจ้าหรือก็ระเบียบกระบอกเพียสก็จะบอกแต่เนี่ยสิบบนนอนนั่นคือยังเคยทำยันแหละขณะภาษาเพียงบนภาษาเพียงสมรงภาษาเพียงคลำตาภาษาเพียงสมรงอย่างนั้นจะปีมวยยังอยู่ในปีการยึดจอมสมัครเพียสมัครเพียสนี่คือเชีย การไอ้ที่เพียรเพียรกองกองซีเรียนขณะตามได้เรียนขณะนักนองรับประเทศทั้งปีเรียนในทางครูเรียนต่ำนางระบบล้วนมาเพียรนักนองสมัครเพียรมีคนเฉพาะหายก่อนเรียนเนี่ยต่ำดาวมวยคือมีต่ำนางองค์การสังคมสิเวลได้เพียรสมาชิกที่ตำบลนักนองคนเฉพาะโดยเฉพาะที่รูปเพียรคือยังเคยหาหล่อหล่อที่ปียังตัวบ้านเลยจำนวนประชากรเต็มปีสะสมรบนองการเรียนจอมจบสัญชีปัจจุบันบางตรำตรึงได้เหมือนเรียน การต่อว่าปีกาปัดชั่วปีชั่วเมาปีไอจามเด็กจังยังเคยทานนี่คือรูปเพียบละอ้อไอละอ้อปีไปคือยังเคยหาการยึดจอมที่ตุกที่ตู้เต๋อน้องการเวียงอย่างไรที่ตู้เต๋อคือเรียนเรียนแหละนะแต่หาลูนละอ้อฝ่ายการบัดชนละอ้อลูกมันเด็ดกันเพียบบันทายสัมปันเป็นการเรียนภาษาให้ในสัมปันยังเรียนในฉบับ เรียกจองการบัตรนอตมวยจะนำไปปีกาประกาศโกโจบมวยดาวเรียนการอ่านหนังสือตำนานเรียกในขณะปั่นนโยบายเสียงปียังเรียนมูลค่าจะนำตามเติมให้ประชาชนยังเรียนหลักชัดบัตรทานตามเติมยังให้ยังนำเพื่ออ่านวัตถุตามชัดบัตรทานต่างๆนั้นก็ยังจะท้าเรียนสมนอตีนั่นคือเชื่อรูปเพียบแต่เพียงอายไว้ถึงหลายปานค้าไอเชียเพียบภาษาเชียงมุ่นแต่กูอ้อยตกจับ เชียงมุ่นในกจบปัจจุบันลูกสามคนที่มีนิยุปฏิบัติคณะกรรมการอาชีพกระดึงยุติท้อนำใบกาบอชนาดอยเสรีหนึ่งตรำตรึงในกองบัญชีในไฟโดยยังคลิปก็จะบอกไม่ก็จะบอกจ้าเขาขี้เนี่ยก็จะบอกไม่มือถ้าเออรีบรอดมีสมรจัดเกิดเสียงป่วยก็จะบอกไม่การกายสมรองบอชนาดนั่งเหมือนเตรียมสถาบันก็จะบอกสถาบันพร้อมโดยให้เงินมาเก็บสมรองไปยังไงบ้าง ลูกโซจันทะเนี่ยวิเพียรนโยบายกองบุญเชียเลิกล้างปีจำเริญละอ้อระบบกจบทำไมแต่พิจอบหนึ่งการิกลมวยจำนวน ยังปีนัดเมื่อเจตุเตอร์เตียงตำนาการในการจบชั่วโมงให้ตำนาการในการบัชนาวแต่ยังคืนก็จะบอกทำไมนิมสกรรมเพียรนั่งวันเป็นการเงียบบักลวนนั่งบานภาษาเชียงมุ่นไปยังปีนัดก็จะบอกจัดได้ปีมุ่นนอกเนาะ ก็เป็นท้ายตำนังเพียรภาษาลางในการวัดตัวที่เทศกาลนี้ยังก็เคยเมียนจำนวนขาดมีจำนวนฟองได้โดยที่ยังเคยเนี่ยกระลองเมายังเคยปลายกาหมดตำนาการในการบัชนาวนองยองไปโฆษณาเมียนการให้ติดตามให้ยังไงบัชนาวเดินเคยเมียนการระดับบัตรระดับเทียบบักกรรมกรของการเจนแต่บัชนาวได้ติดตามเมื่อยังเมื่อก็จะบอกหาโดยที่
ការបោះឆ្នោតនឹងភ្លាមៗបាទទី1ទី2ហើយការរំសម្លាប់ឆ្នោតបើសិនជាអាចទៅរួចមិនមានពាក់ព័ន្ធនឹងការផលតំណតទេយើងគួរអនុញ្ញាតឲ្យជាបរិបទអាចមើលពីចំណាយបានក្នុងរយៈចំណាយណាមួយដើម្បីឲ្យវាហៅថាមានភាព
ออกจับของออกเนี่ยเคยหนึ่งออกเนี่ยยังตั้งเจียงเวียงการจับประกันหาเลี่ยมหรือก็บัตรเสียต่ำไปเพื่อการนำมวยดำน้ำอ้อยเป็นการเหมือนเติมเป็นการฟังไฟปีหาชนปีไปเชียร์บอลจ้ะการวิธีนี้สักการโอปธรรมดอย แกมโปรบิโอติกเชื้อผลิตภัณฑ์ธรรมชาติมารอยพิโรยมีประสิทธิภาพขั้วต่อสุขภาพโดยจีจุยสำรวจดอกการุมเลอาหาบำบัดสเตรสเฟอร์อาปิซาใบบานสำรานลุซรุลหนึ่งบำบัดการชื่อสลัดแกมโปรบิโอติกเชื้อผลิตภัณฑ์เปเปอัมหนึ่งคอนฟิเรลได้ใจใจดอกกรมหุ่นดีเคเอสเอชสกอลวิเชลัยไอเกตินในการปฏิเสธยูเอสศึกษาดับใบคุณภาพศึกษาดับใบสมรรถภาพปฏิจิวะศึกษาเหนือซียูเอสสิ้นเวยุชื่อกรมหุ่นผลิตกาแฟธรรมชาติแต่มวยกุดความต ระดับผิวชิดหนึ่งอันตรายชิดคริสตานมิโครเฮรันวัตโตเอลโอเอลซีดับใบกลมหนึ่งริจมรันสลาเรียนอันตรายทวีปอเมริกัง AIS ชี้สลาจำในตูเตอร์ขมายได้พัฒนาตื่นเลือกคุณภาพวินัยหนึ่งเซวากรรม AIS สมเลือกตัดเช็ดรอดการอาชีพสายแต่งไล่ในขนมสังคมเทศนาประกาศกัมพูชี ในกัมพูชามีนิสิตอรอปอนเนี่ยได้บรรจับถนัดอุดมศึกษาขนมมือชนะมือชนะก็บรรไปเนี่ยจะดังมีสัญญาบัตรตายจำนวนแต่ตัวปนนกได้สมัครจัดเวิลด์ตลอดแต่ตัวการในมูลฐานตึงตำแหน่งในขณะปัจจุบันมวยก็เหมือนบ้านกำหนดเจ้าบ้าปีกำหนดจำแนกดังระบบไปกระจุนโชว์ชั่วกรมประสาคมสังกัดอุดัยโดยชนิดกิมเมอร์เคยท้าปัญหาทุนทินเหมือนนุ่งอายนึงในแต่บรรทออจีโอปัสสะสำหรับการอภิวัฒนาการเชิดในทางไงทางมุมต่อตอนนี้สมัยจีสระบัตรวิพีระบายอุดม สมนุ่งจีปฐมกูสุธาตาหาดไว้จำใบเตี้ยมเตี้ยเอาสมัติจะกรมประสาคมสังกัดเตยแต่มีจำแนกดังหนึ่งสมัติเพียบกู้เกี่ยอันหนึ่งชลาวยาสามัญตบัตถาบัตรถนัดดังนอนมูลฐานเจดังเชลเชียหนึ่งมีนเตสนาวิสัยเวชไงสำรับดังนอนคมสังกัดหนึ่งสำรับดอสไรปัญหาเจสไรในขนมมูลฐานบ้านตรำตรี จนเต็มนังจำแนกดังเกี่ยวกับการผ่องได้บัดปีสาวอดดามกระเตะกึดกูสนาหาจิตนังตะจัดสมัตรังเปิดประกาศโครงการช่วยอภิวัตมูลฐานก็ปัจจัยจมพัวการอภิวัตคมสังกัดในชนามนี้หนังต่อเติมเป็นมวยอนาคตใหม่นิดกึ่งวิสัยทุนเทียนมนุษย์ได้มีสัญญาบัตรตรมตรึหนังมีจำแนกดังจุ่มเนียนจะบาดล้ออาจหนังตรึบรรโตเจ้าจิโอปัสสะ เจ้าจิโอปัสสะคือแบบไอ้ตะเลกตาสังคมชันแต่ในจุบายหนึ่งขนมปะเรบอสในเศรษฐกิจคมสังกัดในตนสอยจะแสดงแต่มาดองจมพัวโกนโยบายระบบคณะปะในมวยมวยแต่งดอกปีคณะปะได้บานโจร่วมขนมกาบอชนาทคมสังกัดเหล่านี้ขมิบบานกบหนอดเจ๊ะเละถ้าคณะปะระบบล้วนไปกับจุนโชชมัวในขนมกรมประชาคมสังกัดคือเตยแต่มีนจมแนกดังบรรจบธนาตีดอกปีหรือปะระยะบัดแต่งอ้อนุได ให้ประตามฉบับบอชนาวิ้งสำหรับเนี่ยโชชมูเจียสมาชิกกรมประชาคมสังกัดคือและคันดมรื้อตรมแต่เชียร์อันหนึ่งเจสเซพิซาจิตแต่ปนนอตรมตายและคันปนเนกก็มีนกระนาปะเหมือนติ๊กตี้ได้หลุมบ้าหนึ่งเราไปกระจุนเอาโชชมูพองโจตมรอมดอดดักกุนโยบายกระนาปะเอาไปกระจุนเตยแต่มีนจุ่มแนดดังธนบัตรดุบหรือธนบัตรระยะบัตรติดนู้คือฉบับหน้าทานหนึ่งกันแต่หลุมบ้า ในโครงการโรคไปกระจุนเอาโชชมูเนี่ยเตอร์ปีนัดมือกระตาสังกุมเป็นมาดองจูปูอยู่ประจุนเนี่ยได้มีนสัญญาบัตรขบูหรือเรียนโซเจดังในตีกรงหรือก่อนเนี่ยได้เรียนจอบปีบอร์เต้คือปุ๊กเกะกมรอหนึ่งจับอารมณ์สมัครเจ็ดเติร์ดเฟอร์กาในถนัดกราวเจ็ดนะกรมในเซตหนึ่งปัญญวันได้เจนปีมหาวิทยาลัยพิจารณ์จารันแต่สำลังมือมุกดำนายถมประคายขบูหนึ่งก่อนไหลกาเฮียขนมมาสันเดเจ เนี่ยคลาได้บรรจบการศึกษาถนัดจอนขบูบ้านสมราชเจ็ดชื่อเรือกาบางมกรบโรคซีเดโครนไอ้หรือก็ติดเฟอร์กาเอาองการสกุมสิเวลหรือก็สถาบันอันตรายเชียนหายบรรจุโรยแต่ปุ๊กเกจจังเฟอร์การวัดคือจารันแต่จังบานกันไอ้ในกระทรวงสถาบันรัฐในถนัดเชียนแต่มาดองคือแต่จุดนะได้เนี่ยมีนเจตนาจังเวิลด์ตลอดในสโลกสายจมการวิ่งดูจมนายไอ้กันจับถาวิกาคุมสังกัดเนิ่มเนียนกรมรัฐ ก็จีปัญหาจมบองได้ในโครงการเตี้ยตีนอายุวัยชนหนังเนี่ยเจดังฉรานเอาเด็ดฝึกการในบุรุษฐานลงปัจจุบันนี้จำนวนกันจับถาวิกาคมสังกัดเมียนจนล็อกเตรมตายปีใบเหมือนแต่ประเมินดอลลาร์แต่ปนนกขนมบุญชนะบุญชนะสำหรับคมสังกัดในมูลนิมุยเลยปนเนี่ยเตรบายใจสำหรับการจัดใจภายในรัฐบาลบางประคายเอาสมาชิกกรมประชาคมสังกัดบวกรวมแต่งตุกดับใบอภิวัตคมสังกัดติดพอง
ទំនងជាពំទាន់គ្រប់គ្រាន់នៅឡើយទេក៏ប៉ុន្តែបើចង់ដំឡើងឲ្យដល់50ម៉ឺនដុល្លារឬ1លានដុល្លារនៅក្នុងឆ្នាំនេះឬឆ្នាំក្រោយតែម្ដងក៏ពំទាន់ជាអាចទៅរួចនោះដែរបើផ្អែកទៅលើចំណូលថវិកាជាតិនេះបើតាមការគុណគូទូទាត់របស់ក្រុមអ្នកជំនាញសេដ្ឋកិច្ចនិងអ្នកជំនាញអភិបាលកិច្ច បញ្ហាកង្វះថវិកានេះគឺបានចោទជាចំណោទខ្លាំងសម្រាប់ដំណើរការប្រមូលធនធានមនុស្សព្រោះថាបើប្រាក់បៀវត្តិចគឺលំបាកនឹងអូទាញអ្នកចេះដឹងច្រើនឲ្យទៅធ្វើការនៅថ្នាក់ក្រោមជាតិដែរជារួមបើផ្អែកទៅលើអំណាចអំណាងទាំងផ្នែកសង្គមនយោបាយសេដ្ឋកិច្ចទាំងបីផ្នែកខាងលើនេះគឺគេអាចមើលឃើញថាធនធានមនុស្សដែលចេះដឹងជ្រៅជ្រះមានសញ្ញាបត្រខ្ពស់ខ្ពស់ នៅតែបន្តខ្វះខាតសម្រាប់បម្រើនៅមូលដ្ឋាននៅក្នុងអាណត្តិថ្មីនេះក៏ប៉ុន្តែទៅថ្ងៃអនាគតនៅពេលដែលស្ថានភាពសង្គមសេដ្ឋកិច្ចមានការវិវត្តវិជ្ជមានច្រើនជាងសប្តាហ៍ទៅទៀតបូករួមទាំងឆន្ទៈនយោបាយផងនោះនឹងអាចមានយុវជនបញ្ញវន្តនិងចំនួនច្រើនអាចនឹងចាប់អារម្មណ៍វិលត្រឡប់ទៅធ្វើការនៅមូលដ្ឋានផងក៏មិនដឹង ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr ទស្សនៈព្រឹត្តិការណ៍ពិភពលោក ដោយបានសន្យានៅក្នុងពេលឃោសនាបោះឆ្នោតរដ្ឋាភិបាលបារាំងរបស់លោកអេម៉ាណូអាល់ម៉ាក្រុងនឹងធ្វើកំណែទម្រង់ច្បាប់ការងារកំណែទម្រង់នេះនឹងត្រូវអនុម័តដោយក្រឹត្យប្រធានាធិបតីដើម្បីដាក់ឲ្យប្រើប្រាស់បានឆាប់នៅមានប្រសិទ្ធភាពខ្លាំងនៅថ្ងៃអង្គារទី6មិថុនាលោកនាយករដ្ឋមន្ត្រីនិងលោកស្រីរដ្ឋមន្ត្រីក្រសួងការងារបានបង្ហើបបង្ហាញគម្រោងកំណែទម្រង់ច្បាប់ការងារនិងកាលវិភាគដែលត្រូវជជែកចរចាជាមួយ
នាយករដ្ឋមន្ត្រីបារាំងនិងលោកស្រីរដ្ឋមន្ត្រីក្រសួងការងារបានបង្ហាញផែនទីចង្អុលផ្លូវស្ដីអំពីការធ្វើកំណែទម្រង់ច្បាប់ការងារសម្រាប់រយៈពេល15ខែខាងមុខបាទតាមលោកប្រមុខរដ្ឋាភិបាលការធ្វើទំនើបកម្មគម្រូសង្គមបារាំងគឺជាការចាំបាច់និងបន្តបំផុតបើយល់ទៅលើបរិបទសង្គមនិងសេដ្ឋកិច្ចនាសម័យបច្ចុប្បន្នកំណែទម្រង់ដំបូងគេគឺច្បាប់ការងារបន្ទាប់មកច្បាប់ធានារ៉ាប់រងសុខភាពនិងភាពអត់ការងារធ្វើការសិក្សានិងការចូល
ចំណុចសំខាន់ដូចជាការបញ្ស៊ីកិច្ចព្រមព្រៀងរវាងក្រុមហ៊ុននិងសាខាដោយមិនផ្ដល់អត្ថភាពទៅតែលើកិច្ចព្រមព្រៀងរបស់ក្រុមហ៊ុនសម្រួលនិងពង្រីកការចរចាសេដ្ឋកិច្ចសង្គមលែងឲ្យមានកម្រិតពីដានប្រាក់សំណងនៅពេលមានចំនួនបញ្ឈប់ការងារបុគ្គលិកតែត្រូវចំនួនមកវិញដោយតារាងសំណងនិងផលប្រយោជន៍ទាំងអស់នេះគឺជាអ្វីដែលមាននៅក្នុងកិច្ចសន្យានាពេលឃោសនាបោះឆ្នោត ប្រមុខរដ្ឋាភិបាលបារាំងបានបង្ហាញជំហរដាច់ខាតណាស់នៅក្នុងការធ្វើកំណែទម្រង់ច្បាប់ការងារនេះស្របទៅតាមការចង់បានរបស់លោកប្រធាននាយកប្តីក៏ប៉ុន្តែមិនមើលរំលងដៃគូសង្គមដែលជាក្រុមសហជីពកម្មករនិងថៅកែទេបើតាមផែនទីចង្អុលផ្លូវនឹងការវិភាគរបស់រដ្ឋាភិបាលពេញមួយខែមិថុនានិងកក្កដានេះរដ្ឋាភិបាលនឹងដៃគូត្រូវជជែកពិភាក្សាគ្នាមិនតិចជាង 28លើកទេបន្ទាប់មកនឹងមានការបន្តពីគ្រូយោបល់គ្នាមួយខ្សែទៀតនៅខែសីហានិងកញ្ញាមុននឹងអនុម័តច្បាប់នោះឲ្យប្រើប្រាស់បានរដ្ឋាភិបាលលោកម៉ាក្រុងចង់ឃើញកំណែទម្រង់ច្បាប់ការងាររបស់ខ្លួនជាកំណែទម្រង់ដែលប្រសើរចេញពីការព្រមព្រៀងគ្នាដោយពិតៗកំណែទម្រង់ច្បាប់ការងារនេះមិនត្រូវបានឆ្លងកាត់ដោយការតស៊ូមតិនៅសភានិងប្រសិទ្ធភាពដោយទម្លាប់ទេដើម្បីបានលឿននិងបានដូចប្រកាសនៅក្នុងសន្យានាពេលឃោសនាបោះឆ្នោ
ដែលបានចេញក្រឹត្យច្បាប់នឹងត្រូវបញ្ជូនទៅពិនិត្យនៅក្រមប្រឹក្សារដ្ឋមន្ត្រីហើយប្រសិនបើមានការព្រមព្រៀងប្រធានាធិបតីចង់ចេញក្រឹត្យលើច្បាប់នេះឲ្យបានមុនថ្ងៃទី21កញ្ញា រដ្ឋាភិបាលចង់បានគំណែទម្រង់លឿននិងផ្ដល់លទ្ធភាពខ្លាំងដល់ការពិគ្រោះជាមួយនឹងសង្គមស៊ីវិលក៏ព្រោះតែរដ្ឋាភិបាលគ្មានខ្ចីមួយនេះយល់ច្បាស់លាស់ថាគំណែទម្រង់ច្បាប់ការងារដែលប្រជាពលរដ្ឋបារាំងជំពាក់ចិត្តយ៉ាងខ្លាំងគឺជាប្រភពនៃភាពតានតឹងនយោបាយនិងសង្គមខ្លាំងណាស់ទើបបានផ្ដល់ពេលវេលាយ៉ាងច្រើនដល់ការចរចាពិភាក្សាជាមួយនឹងក្រុមសហជីពនិងក្រុមត្រូវការក្រុមហ៊ុន រដ្ឋាភិបាលមុនបានសារល្បងធ្វើកំណែទម្រង់ច្បាប់នេះដែរទោះបីជាមានលក្ខណៈសាលសាមិនសូវស៊ីចម្រាំង
Clang Yana got lowy, got time to bump pom and port our minchelana, patacam kit, runjan prote, out drop gang yang clang, chiuti horn, which numb people on Pramoy, Ratapi bar, chant work of Natum Roach, Bab Kang here, Tamiyaka Chamankat, Ketsania, Kang here, Lombo, Lodge with Jun, Karamayu, paper moich numb, Copantai, Chalana Prachang, it said, Man Nom Knee, Chok Nol, Tom Tang Clang Page, Rahot, Totte Run, Yuraman Tray, out let Jane Pedom Nine, Chibab Nook, got drug, not Jane Wing. Ratapi bar, look how long? ក៏បានធ្វើកំណែទម្រង់ច្បាប់ការងារនេះដែរតែរងការប្រឆាំងដូចគ្នាបាតកម្មបានរៀបដាល់បង្កជាអំពើហិង្សាពេញប្រទេសនៅពេលរដ្ឋាភិបាលបានប្រើមាត្រា 49 ដូច្នេះសម្រាប់ពេលនេះគេពុំទាន់ឃើញមានប្រតិកម្មអ្វីចេញមកពីខាងក្រមសហជីពទាក់ទងនឹងច្បាប់ការងារសាធារណៈឡើងដោយរដ្ឋាភិបាលរបស់លោកម៉ាក្រុងទេវាអាចជាពេលវេលារងចាំក៏ថាបានក៏ប៉ុន្តែដោយហេតុតែការបោះឆ្នោតសភាកាន់តែខិតជិតមកដល់នៅរយៈពេល 3 ថ្ងៃទៀតក្រុមអ្នកជំនាញនិយមបានចាប់ផ្ដើមធ្វើការបរិហារគម្រោងកំណែទម្រង់នេះហើយគណៈបក្សហ្វ្រង់អាន់ស៊ូមីរបស់លោកយ៉ាន់លុយមីឡង់ឆុងបានតាំងខ្លួនជាបក្ស
ដែលបានបញ្ជាឲ្យមានការចរចាអ្នកកុម្មុយនីស្តស្វែងនិយមមួយនេះដែលជាប់លំដាប់លេខ4នៅក្នុងសម័យបោះឆ្នោតប្រធានាធិបតីជុំទី1បានចាត់ទុកកំណែទម្រង់ច្បាប់ការងារថាជារដ្ឋប្រហារសង្គម ស្ដាប់កម្មវិធីពោរមានរបស់វិទ្យុបរិង នេតិទេសនាសាព័ត៌មានរបស់យើងនៅថ្ងៃនេះរៀបចំជូនដោយអេងគីមហុងសូមអញ្ជើញស្ដាប់កាសែតភ្នំពេញប៉បានឡើងចំណងជើងនៅទំព័រមុខថាលោកកម្មសុខាផ្ដើមចុះខេត្តជួបអ្នកគ្រប់គ្រងនិងអ្នកជាប់ឆ្នោតពន្យល់លទ្ធផលបោះឆ្នោតរបស់បកកាសារីកាថានេះគឺជាយុទ្ធនាការឃោសនាថ្មីរបស់លោកកម្មសុខាបន្ទាប់ពីការបោះឆ្នោតឃុំសង្កាត់ដែលលោកបានចុះទៅស្រុកស្អាងនិងស្រុកកោះធំខេត្តកណ្ដាលមុនគេ ហើយបើតាមគម្រោងលោកកម្មសុខានិងបន្តដំណើរទៅខេត្តសៀមរាបកំពង់ធំកំពង់ចាមបានទីមានជ័យបាត់ដំបងគឺក្នុងគោលដៅតែមួយអគុណដល់ម្ចាស់ឆ្នោតម្សិលមិញលោកកម្មសុខាអះអាងថាលទ្ធផលបណ្ដាអាសន្នសង្គ្រោះជាតិឈ្នះចិត្ត 500 ខុំសង្កាត់ពីគណៈបកប្រជាជនកម្ពុជាចំណុចនេះលោកកំសខាននេះគឺមិនមានចប់សានៅលើទំព័រកាសែតកម្ពុជាថ្មីរដ្ឋស្មីកម្ពុជានិងខេមបូឌីដេលីទេរឿងធំដែលដេលីឡើងចំណងជើងនោះគឺកម្មករពាន់អ្នកធ្វើកតកម្មតវ៉ាជួការងាររបស់សហជីពកាសែតក៏បានដាក់រូបភាពកម្មករឈរតវ៉ានៅមុខរោងចក្រមួយកន្លែងស្ថិតនៅក្នុងសង្កាត់ចោមចៅផងដែរកាសែតរីកាថាកតកម្មរបស់កម្មករជិត 2 ពាន់អ្នកធ្វើការនៅរោងចក្រសាត់ឡែននេះគឺទាមទារប្រាក់ឈ្នួលសម្រាប់ថ្ងៃឈប់សម្រាកទាំងបោះឆ្នោតកាលពីថ្ងៃទឹកខណៈដែលនាយកជួបជួការងារសកម្មជនសហជីពដល់អ្នកនៅរោងចក្រនេះប្រធានរឿងនេះក៏បានខ្លាយជារឿងសំខាន់ដែរសម្រាប់កាសែតភ្នំពេញប៉ុស្តិ៍ព្រោះស្ថិតនៅលើទំព័រមុខដូចគ្នាបើតាមភ្នំពេញប៉ុស្តិ៍មូលហេតុដែលពួកគេតវ៉ាមិនសុខចិត្តនឹងរោងចក្រដែលកាត់ថ្ងៃឈប់សម្រាកដំណើរឆ្នាំ ដោះដូរជាមួយថ្ងៃដែលពួកគេបានទៅបោះឆ្នោតគ្មានឡើយនៅលើទំព័រកាសែតកម្ពុជាថ្មីនិងរដ្ឋស្មីកម្ពុជាដែលកាសែតទាំងពីរមាននិន្នាការត្រួតរដ្ឋាភិបាលតែរឿងធំសម្រាប់កាសែតកម្ពុជាថ្មីគឺអ្នកចិញ្ចឹមទានៅព្រៃវែងត្អូញត្អែរពីតម្លៃពងទាចុះថោកខ្លាំងបើតាមរដ្ឋស្មីកម្ពុជាស្រង់យកសម្ដីពលរដ្ឋដែលជាអ្នកចិញ្ចឹមទាគាត់ថាចុះថោកដោយសារតែការនាំចូលពងទាពីវៀតណាមច្រើនសម្បើមទើបនាំឲ្យតម្លៃពងទាធ្
ប៉ុន្តែអ្នកជំនាញក្នុងស្រុកបានប្រាប់អ្នកស្មីកម្ពុជាថាមិនមែនដោយសារតែការនាំចូលពងទាពីវៀតណាមទើបនាំឲ្យតម្លៃក្នុងស្រុកធ្លាក់ចុះនោះទេគឺបរិបទខ្លួនឯងទៀតដែលចិញ្ចឹមទាលើសតម្រូវការទីផ្សារតម្លៃពងទាធ្លាក់ថ្លៃនេះដែរក៏បានខ្លាយជាប្រធានរឿងសំខាន់សម្រាប់ប្រាសាទកម្ពុជាថ្មីដែរតែវាបានស្ថិតនៅទំព័រទី4ឯណោះ
រឿងធំរបស់កាសែតកម្ពុជាថ្មីនៅព្រឹកនេះគឺក្រសួងមហាផ្ទៃនិងចាប់ផ្ដើមផ្លាស់ប្ដូរមេឃុំចៅសង្កាត់អាណត្តិថ្មីបន្ទាប់ពីប្រកាសលទ្ធផលបោះឆ្នោតរយៈពេល យើងបញ្ចប់នាទីទស្សនកិច្ចព័ត៌មានជាមួយនឹងប្រធានបទស្តីអំពីអូស្ត្រាលីម្នាក់កំពុងត្រូវតុលាការកម្ពុជាសួររឿងលួចព័ត៌មានពីកម្ពុជានៅកាសែតភ្នំពេញប៉ុស្តិ៍កាសារីកាថាសាលាដមរិទ្ធនីភ្នំពេញកាលពីម្សិលមិញបន្តនីតិវិធីស៊ើបសួរចម្លើយទៅលើផលិតកម្មភាពយន្តជនជាតិអូស្ត្រាលីវ័យ 68 ប៉ុស្តិ៍មានទាន់ហេតុការណ៍របស់វិទ្យុបារាំង RFI បតយូកាលោកអេតសេថាអ្នកផលិតកម្មវិធីនឹងជាពិធីករទូរទស្សន៍ CTN ដល់ល្បីឈ្មោះបានទទួលមរណភាពហើយកាលពីថ្ងៃទី4មិថុនាកន្លងទៅដោយរោគគីពីតវិទ្យុបារាំងអន្តរជាតិសូមឆ្លៀតឱកាសនេះចាក់ផ្សាយឡើងវិញកិច្ចសម្ភាសន៍ដែលអឹមណាវិនបានសាកសួរលោកអេតសេថាអំពីខ្សែជីវិតពិតរបស់លោកសូមអញ្ជើញស្ដាប់ដូចតទៅ ខ្ញុំសូមជម្រាបសួរលោកជាអ្នកផលិតកម្មវិធីទាំងជាពិធីករប្រចាំស្ថានីយ៍ទូរទស្សន៍ CTN ខ្ញុំសូមតែមិនបាច់រៀបរាប់អំពីទូនីតិរបស់លោកក៏ជាប្រវត្តិខ្មែរមិនថាជាប្រវត្តិនៅក្នុងនិងក្រៅប្រទេសនោះទេបានស្គាល់លោកបាត់ទៅហើយប៉ុន្តែប្រហែលជាមានមនុស្សមិនច្រើនទេដែលបានស្គាល់អំពីដំណើរជីវិតពិតរបស់លោក តាមរយៈកម្មវិធីជីវិតជោគជ័យរបស់វិទ្យុបារាំងអន្តរជាតិនៅពេលនេះខ្ញុំសូមឲ្យលោករៀបរាប់ពីដំណើរជីវិតរបស់លោកនៅក្រុងគ្រួសារកាលពីលោកនៅកុមារភាពខ្ញុំជាកូនជាកសិករដែលមានដើមកំណើតនៅស្រុកមូលស្រីខេត្តបាត់ដំបងឪពុកខ្ញុំឥតប្រមម្តាយខ្ញុំយាមសំទឿននៅក្នុងអំឡុងឆ្នាំ1973ដល់79យើងទាំងអស់គ្នាដឹងហើយថាយើងរស់នៅក្នុងរបប ដល់ស្មើនឹងមួយដែលកណោះខ្ញុំជាកូនច្បងជាមួយនឹងប្អូនពីរនាក់ជាមួយនឹងអ្នកម្ដាយរបស់ខ្ញុំរស់នៅឃុំតលោហាទិលបហាខេត្តឧស្សាហ៍នៅក្នុងរបបបីឆ្នាំ8ខែ 20ថ្ងៃគឺខ្ញុំអត់បានសិក្សារៀនសូត្រទេប្អូនរបស់ខ្ញុំទាំងពីរក៏ស្លាប់នៅជំនាន់នោះក្រោយថ្ងៃរំដោះ7មករាឆ្នាំ1969គឺចាប់ដើមរៀននៅឆ្នាំ1969ឆ្នាំ8គត់នឹងគឺពីថ្នាក់ទី1រហូតមក នៅមុនរៀននៅសាលាវត្តដំរីសគឺអត្តកថាណាយើងអត់មានកៅអីតោះអង្គុយទេគឺយើងអង្គុយស្មើនឹងឥតខ្ញុំបានប្រឡងឌីប្លូមនៅឆ្នាំ1986ក៏ប៉ុន្តែខ្ញុំបានបន្តសិក្សារហូតដល់ចុងឆ្នាំ1987បាទជាខ្លួនទៅកាន់ជំរំខាលីដាលោកសិថាខ្ញុំសូមកាត់លោកបន្តិចឆ្នាំ1970 ជាឆ្នាំកំណើតរបស់លោកមានន័យថាលោកបានកើតមុនសម័យខ្មែរក្រហមប្រាំឆ្នាំខ្ញុំបាទចង់ដឹងថាតើលោកបានចងចាំអ្វីខ្លះនៅក្នុងរបបជាង3ឆ្នាំនោះអ្វីដែលចងចាំមិនអាចរំលេចបានគាត់បំបីមិនឲ្យយើងរស់នៅជាមួយនឹងម្ដាយហើយយើងទៅនៅក្នុងគុកម៉ែមួយក្រុមដែលគេកាន់ទាំងនោះក្រៅអំពីការងារគុកម៉ែឲ្យត្រូវជួយការងាររបស់កងចល័តទៀតគាត់ឲ្យអាហារហូបចុកគឺលក្ខណៈបបរដែលយើងមិនអាច ទទួលទានសំរងជាមេផ្សព្វផ្សាយពីរាជរដ្ឋាភិបាលស្គងស្គាំងហើយមានម្ដងនោះដែលខ្ញុំចាំរហូតគឺខ្ញុំហើមទាំងអស់ខ្លួនប្រាណរបស់ខ្ញុំហើមស្បុលតែម្ដងខ្ញុំក៏មិនដឹងថាមូលហេតុអីបានខ្ញុំឈឺពីហើមទេនៅក្រោយឆ្នាំ1979លោកមិនត្រឹមតែបាត់មុខឪពុកថាគាត់ស្លាប់ឬរស់យ៉ាងណានោះទេចំណែកអ្នកម្ដាយក៏លោកមិនបានរស់នៅជាមួយទៀត ការនោះលោកត្រូវបានអ្នកម្ដាយយកទៅផ្ញើជាមួយនឹងប្អូនរបស់គាត់នៅក្នុងទីរួមខេត្តបាត់ដំបងដើម្បីឲ្យលោកបានរៀនសូត្រអ្វីទៅជាជីវិតដែលគ្មានឪពុកនឹងរស់នៅឆ្ងាយពីម្ដាយនោះទោះបីជានៅឆ្ងាយពីគាត់គាត់តែងតែសរសេរសម្បត្តិសួរសុខទុក្ខដាំផ្ញើដល់នៅអូវ៉ាន់ជានិច្ចហើយខ្ញុំតែងតែគោរពសំដីអ្វីដែលគាត់មានប្រសាសន៍មកតាមរយៈសម្បត្តិក្តីអីក្តីចឹង
ខ្ញុំតែងតែទុកនៅក្នុងចិត្តហើយនៅក្នុងអំឡុងនោះគឺប្រតិយើងពុទ្ធិយើងពុទ្ធិយើងដែលសង្គ្រាមមានន័យថាมันសម្បូរបែបពីបច្ចុប្បន្នសាលារៀនក៏តិចមានពេលទំនេរក្រៅពីធ្វើកិច្ចការផ្ទះដែលយើងលោកញ៉ាខ្លួននឹងគេគឺមានតែការខំរៀនឲ្យតែមានពេលរៀនគឺខ្ញុំរៀនជានិច្ចសាលារៀនមិនត្រូវបងលួយខ្ញុំទៅរៀនសាលារៀនដែលត្រូវបងលួយ ខ្ញុំដឹងរលួយណាស់ទៅខ្ញុំអង្គុយស្ដាប់ពីខាងក្រៅពេលណាដែលលោកប៉ាន់លោកការ៉េមនៅឆ្នាំក្នុងឆ្នាំ1983ពេលនោះអាយុខ្ញុំ12 ឬ 13 ឆ្នាំហើយខ្ញុំសារម៉ោងធ្វើទីការផ្ទះហើយរៀនមកព្រឹកតែពេលថ្ងៃធ្វើទីការផ្ទះតែទឹកដាក់ពីងហើយពុះអស់អីហើយអស់ហើយយើងទៅនេះពុះក្មេងសម័យនោះបើទៅនេះអត់ធ្វើអីមានលេខមិនធុយក៏បួងសួរយ៉ាងណា ខ្ញុំអត់ទឹកលក់ចៅវាអត់ទឹកគេហៅអត់ទឹកយើងអត់ទឹកអត់ទេចៅពីហ្នឹងលក់ក្រេមលក់ក្រេមខ្ញុំលក់តែចាប់ពីម៉ោង1ទៅពេលថ្ងៃណាលក់ដាច់ទៅក៏សុបាយចិត្តទៅពេលណាលក់អត់អស់យើងទៅក៏បារម្ភហើយក្រេមហ្នឹងគឺក្រេមដុំប៉ុណ្ណាបួនជ្រុងទៅវិញយើងគេកាត់កង់កង់តែកាត់មិនស្រួលអត់ចំណេញទៀតតែទូជាយ៉ាងណាលោកបានខិតខំរៀនសូត្ររហូតចប់ថ្នាក់មធ្យមសិក្សាបឋមភូមិដែលគេហៅថាថ្នាក់ឌីប្ល
ដែលបានធ្វើការនៅពីដំបូងបន្តិចហើយថានៅក្នុងឆ្នាំ1987លោកបានភៀសខ្លួនទៅដល់ជំរុំភៀសខ្លួនខៅឌាំជ័យដែងខ្មែរថៃ នៅទីនោះលោកបានរៀននឹងបានធ្វើការអ្វីខ្លះទៅបាទនៅទីនោះគឺខ្ញុំបានបន្តការសិក្សាបណ្ដាហើយចូលបម្រើការជាមួយនឹងអង្គការមួយឈ្មោះថា ICRC ក្នុងនាមជាគ្រូបង្រៀនអក្សរកម្មឬបង្រៀនចាស់ចាស់ដែលគាត់មិនចេះអក្សរនិងបង្រៀនវិជ្ជាជីវៈផ្សេងៗដែលយើងបានធ្វើការសិក្សាអំពីអង្គការ ICRC ក្រៅពីនោះខ្ញុំក៏បានបន្តការសិក្សាខាងផ្នែក ថតរូបក្រៅអំពីថតរូបហ្វិចរៀនដិតរូបសោះស្មៅហើយនឹងស្លាយព្រមជាមួយគ្នានោះក៏បានទៅរៀនថតវីដេអូនិងកាត់តវីដេអូព្រមទាំងដឹកនាំនៅទីក្រុងបាងកកនៅក្នុងឆ្នាំ1990ចំណេះជំនាញមកពីជំរុំនេះហើយដែលនាំឲ្យលោកមានលទ្ធភាពចូលបម្រើការងារនៅក្នុងស្ថានីយ៍ទូរទស្សន៍មួយឈ្មោះថា IBC នៅក្នុងឆ្នាំ1990គឺស្ថានីយ៍ទូទស្សន៍ IBC បង្កើតឡើងក្នុងកដាពីហើយធ្វើសិទ្ធិជាប់ក្នុងនាមជាអ្នកបច្ចេកទេសខាងកាត់តដោយឡែកជំនាញអ្នកនិយាយនៅពេលនោះគឺមិនសូវមានធ្វើការសាក់លបងជ្រើសមកទេទៅតែជំនាញជំនាញភាសាភាសាថៃក៏ដូចជាភាសាអង់គ្លេសគេក៏តម្រូវឲ្យខ្ញុំដំបូងបំផុតគឺនិយាយខាងកីឡាកាលនោះខ្ញុំចាំបានថា U.S.C. Game នៅទី17បាទ បន្តបន្តមកក៏IBCបានផ្ដាច់ខ្លួនត្រូវផ្ទេរទៅឲ្យកងយុទ្ធពលខេមរៈភូមិន្ទនៅចក្រដារឆ្នាំ1994ក៏បានធ្វើការជាមួយនឹងទូទួលកងយុទ្ធពលខេមរៈភូមិន្ទនឹងគឺជាទីកន្លែងដែលហ្គេមលំសានដំបូងជាមួយនឹងនាងយុគចេនណាគឺល្បែងលំសានហាសបាយខាងគ្រិស្មាសតបយូរវិញ លោកបានបម្រើការងារនៅក្នុងស្ថានីយ៍ទូរទស្សន៍អស់លេខ5រហូតដល់ឆ្នាំ2001ឆ្នាំ2001លោកក៏បានទៅធ្វើការនៅសហរដ្ឋអាមេរិកមួយរយៈបាទទៅទីនោះខ្ញុំក៏នៅបម្រើការទូរទស្សន៍ដដែលដំបូងគឺស្ថានីយ៍ទូរទស្សន៍មួយផ្សាយតាមតែទីក្រុងឡងប៊ីចតែប៉ុណ្ណោះឈ្មោះ KBN រយៈពេលមួយឆ្នាំខ្ញុំក៏បានផ្សាយកម្មវិធីទូរទស្សន៍ជាខេមរៈភាសាឲ្យស្ថានីយ៍ទូរទស្សន៍មួយទៀតឈ្មោះ Khmer TV ជាលក្ខណៈជាបលបាជាខ្សែកាវគឺខ្សែទូទាំងសហរដ្ឋអាមេរិកនៅក្នុងអូសអ៊ីនធឺណាសិនណលរបស់សហរដ្ឋអាមេរិកតោះបានទៅដល់អាមេរិកហើយហេតុអីបានលោកវិលមកស្រុកវិញបាទខ្ញុំប្រពន្ធក៏ខ្ញុំនៅបាននៅប្រទេសជាតិកម្ពុជាទីមួយទីពីរខ្ញុំបើពេលដែលត្រឡប់មកវិញហើយនៅឆ្នាំ2004លោកក៏បានចូលបម្រើការងារនៅក្នុងស្ថានីយ៍ទូរទស្សន៍ CTN កម្មវិធីដែលខ្ញុំគ្រប់គ្រងដោយខ្លួនឯងផ្ទាល់សោះថ្ងៃមាន មុនស្នេហ៍សំលៀងទៅទៅពីសុខយើងនៅសម្រាប់ផ្សាយទៅក្រៅប្រទេសនិងជំនាញស្នងពលពីទីកម្មទីសៀនទីមន្តគុនក្រៅពីនឹងខ្ញុំធ្វើជាកោដូចជាទស្សនិកជនចាំហើយប្រមប្រមលោកអសិថាតើលោកដឹងទេថាលក្ខណៈសម្បត្តិរបស់លោកត្រង់ណាដែលធ្វើឲ្យទស្សនិកជនចងចាំនិងគ្រប់គ្រងលោកចងចាំជាងគេគឺនៅក្នុងអំឡុងឆ្នាំ1996 ដែលខ្ញុំតែងតែស្វាគមន៍ជាមួយទស្សនិកជនក្នុងទស្សនិកជនមួយច្រើនណាស់នៅបរិយាកាសណាសូមឲ្យស្វាគមន៍ដល់តារាចម្រៀងខ្លាំងៗមក
ហើយស្វែងសង្កេតដាច់សម្លេងនៅក្នុងរយៈពេលកន្លះឆ្នាំ5ទៅ6ទសវត្សរ៍ឆ្លងកន្លងមកបន្ទាប់ពីលោកអ្នកបានបន្តអារម្មណ៍ជាមួយនឹងបទចម្រៀងអនុស្សាវរីយ៍បាត់ដំបងអ្នកបាត់ដងស្ទឹងសង្កែរបស់មជ្ឈសុនីអធិរាជសម្លេងមាសស៊ីសមុនអ្នកនឹងជួបចិនដែរអ្នកលោកសេងតារានិងបន្តមួយលោកអ្នកទៅភៀកនិរដីនៃទីរួមខេត្តបាត់ដំបងដោយធ្វើដំណើរតាមដងផ្លូវជាតិលេខ10 ចំណាយប្រមាណ13គីឡូម៉ែត្រពីខេត្តបាត់មកឆ្វេងដៃលោកអ្នកនឹងបានឃើញដងគិរីមួយមានរាងដូចជាសំពៅផុសចំកណ្ដាលអាកាសវិហារដ៏ធំធេងដែលមនុស្សម្នាទូទាំងប្រទេសស្គាល់ថានំសំពៅអព្ភិសិនបើមានយុវជនគេចង់ខ្លាយខ្លួនជាពិធីករដោយលោកដែរតើលោកមានបទពិសោធន៍អ្វីដែលចែករំលែកទៅដល់អ្នកទាំងនោះសំខាន់ណាការគ្រប់ ពេលវេលារបស់យើងទីមួយទីពីរវាចិត្តទុកដាក់ខំរៀនបន្ថែមរៀនរហូតរៀនអត់ចេះចប់បាទព្រោះឯងខ្ញុំក៏កំពុងតែរៀនបន្ថែមដែរបច្ចុប្បន្ននេះថ្មីៗនេះទើបតែបានបញ្ចប់ថ្នាក់អនុបណ្ឌិតដូច្នេះបាទជាពលរដ្ឋអូនដែលមានបំណងចង់ស្រឡាញ់អាជីពជាអ្នកនិយាយទូរទស្សន៍ស្ដាប់ឲ្យបានច្រើនអានឲ្យបានច្រើន យកកំណត់គេមកដាក់សំណិតខ្លួនឯងឲ្យបានច្រើនមិនមែនមានតែគេប្រាប់ឲ្យធ្វើទៅនឹងគេយើងមកពិចារណានឹងធ្វើការក្នុងខ្លែងសរុបមកវិញតើមានកត្តាអ្វីខ្លះដែលជំរុញឲ្យលោកទទួលបានជោគជ័យជោគជ័យនៅក្នុងអាជីពអ្នកនិយាយទូរទស្សន៍នៅក្នុងរយៈពេល20ឆ្នាំមកនេះខ្ញុំគោរពនឹងស្រឡាញ់ការងាររបស់ខ្ញុំគោរពនឹងស្រឡាញ់ដែលមានគុណរបស់ខ្ញុំខ្ញុំគោរពនឹងស្រឡាញ់អ្នកដឹកនាំរបស់ខ្ញុំជាពិសេសខ្ញុំគោរ
ពិសេសស្ថានីយ៍ទូរទស្សន៍នេះមានសារៈសំខាន់ណាស់ក្នុងការចូលរួមចំណែកអប់រំសង្គម ហើយក្នុងនោះពិធីកោក៏ជាផ្នែកសំខាន់មួយនៃទូរទស្សន៍អ្នកខ្លះគេបានប្រៀបប្រដូចពិធីកោទៅនឹងគ្រូបង្រៀនជាមនុស្សគំរូម្នាក់សម្រាប់អប់រំយុវជនខ្ញុំចង់ដឹងថាក្នុងនាមលោកជារៀងច្បងពិធីកោលោកបានធ្វើអ្វីខ្លះដើម្បីជាគំរូសម្រាប់យុវជនខ្មែរខ្ញុំមិនថាផលផ្លែដែលខ្ញុំបានទទួលនោះជួយទៅដល់យុវជនដល់កម្រិតណាទេក៏ប៉ុន្តែ การประดอลมันจะอยู่บ่อยบอกชมบ้านตามระยะสั้นตู้ตามการเป็นชิงหัวหาสามหรือบอกชมชิมชี้ทางไอ้ดำรำหรือก็ไอ้ดัชติอารมณ์หรือบอกบุญบุญอยู่เว้ยแต่ผมคงจะยึดรับเลยมันหล่อหรือก็เกิดท่ามันสำรวมของสังคมนั้นบางมือชิมโดนได้ผู้ให้ได้บางช่วงเห็นฝึกการสอนในทางครูในปีชนะแสดงเจงตามระยะการกวนรองปีชนะตัวชนิดจึงครุบสตัวมาเลยชมครับ ខ្ញុំសូមផ្លែនៅគុណលោកអតិថិតាដែលបានផ្ដល់បទសម្ភាសន៍ជាមួយខ្ញុំសម្រាប់កម្មវិធីជីវិតជោគជ័យរបស់វិទ្យុបារាំងអន្តរជាតិនៅពេលនេះបន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFI នៅក្នុងគេហទំព័រ www.khmer.rfi.fo ឬជាភាសាបារាំង www.khmer.rfi.fr លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ FV នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការជួយចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនៅពេលបន្តិចទៀតនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនៅម៉ោង8:30នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិទ្យុបារាំងអន្តរជាតិសូមអរគុណវិសាលដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុន